chẳng còn tha sầm khán nữa nó cả xoay rồi rồi cua nào cút đó nữa cha bông à không chơi tiếng ốp ốc ngoài ừ ốc bà mà ôi cô kia sao nó vô một bàn tê tăng bàn kia lời bà miền ấy bà mẹ tam chật câu thay bình đa ca bà mẹ mơ nửa lá ca hỏi bà pi thay bay thay rồi nơi mực này chọn bán cho sầm rồng mực này tăng trong tâm mấy à nghe chẳng chẳng hay cái thùng vậy vậy nghe rất hiện ដាក់អារម្មណ៍ប្រាប់បងប្អូនដែលមានគម្រោងមានបំណងណាដើម្បីកុំឲ្យខុសបាទជាពិសេសខាងសភិនរីបរោះអាចនៅថ្មីទៀតចាចាបរោះលឹងទឹកឲ្យថ្មីមុតទឹកឲ្យថ្មីចាស់ហ្មងចាអញ្ចឹងណាចាអញ្ចឹងសំខាន់ណាស់ណាបាទអរគុណសូមបន្តជំរុញឲ្យអូសតើម្ដងទៀតជូនដល់តារាចម្រៀងបាទសូមជួយ ជំរាបសួរ បាទ ជំរាបសួរ អរគុណ បាទ Yeah, I bet. ត្រូវឡើងឲ្យស្មោះជាភៀមមិនពីបានីយបងព្យាយាមប្រាប់ទៅស្រីគួរស្ដាប់ឲ្យចប់គុំកាត់ណីសម្ដួលបងសួររាប់ឆ្នាំមុនឆ្លើយថាចាំត្រាស់ឆ្នាំដើមគេបងខឹងខ្លាំងពេកឡើងចង់អង្គុយដេករៀងរាល់ថ្ងៃបងតែងគេងស្រមៃថាបានរៀបមង្គលជាមួយនឹងចរណៃពេលវេលាដើរលឿនបងគ្រាន់តែចង់ដើរទឿនបងចង់ឃើញអូនស្លៀកពាក់រ៉ូកាសម្រស់អូនស្អាតដូចទេធីតា เรียกการน้ำมองมันเตเรียกการน้ำมองมันเตเบบี้เบบี้เพียร์ทัสรอนไลน์ให้สมองชีพีมันที่บ้านนี่เองเนคลาสในหาบอกมีนรอบชั้นแต่เจอบาร์เจย์เนคลาสเช็คกระทัยซาสในหารุ่งรื้อมีในนี่รื้อจีสในหาได้มีนเลอะเลอะโลกเอ้ยมันได้บอกนั่งเฟย์รอไลน์ที่อยู่บอกหายสมิชไลน์ครับ ត្រមមមានសំនួរនឹងចម្លើយបងតស៊ូយូមកហើយរងចាំថ្ងៃមកគោកាសង្ឃឹមថាថ្ងៃណាយើងនឹងណាត់គ្នាចូលរោងការឆ្នាំមុនឆ្នាំនេះពន្យាដល់ឆ្នាំក្រោយកន្លងផុតទៅប្រាប់បងមុនតិចមករៀងកាន់តែចាស់សក់ខ្មៅប្រែខ្លាចជាសក់កើប្រាប់បងមុនតិចមកតើស្រីកុំពងកត់វៃសំនួរបងសួរដដែលដដែល ខំតាមីស្នេហ៍ស្រីនឹងយើពីថាស្រឡាញ់ហើយស្មោះជាភៀមមិនពីបានយាយអ្នកខ្លះណែហាធ្លាប់មានរອບឆ្នាំតែត្រូវបារាជ័យគុំទុកដរដែលបងរស់ជាសែនជូររៀបការមានកំណត់គុំទុកនៅពីថាស្រឡាញ់ហើយស្មោះជាភៀមមិនពីបានយាយអ្នកខ្លះណែហាធ្លាប់មានរອບឆ្នាំតែត្រូវបារាជ័យ ตุกดอแต่บ่มรู้จิตแสนจูเรียกการมีนกำหนดกุมตุกเนยพี่ท้าสรอนไลน์ให้สมอชีพีมันพี่บ้านี่ยัยในคลาสในหาบอกมีนรบชั้นแต่เธอบาราใจในคลาสเช็คเกิดไอซ่าในหารุ่งเรื่องมีในนี่รู้จิตแสนหาได้มีนเลอะเลอะโลกเอ้ยมันได้บ่งหนึ่งเฟรย์สรอนไลน์ที่อยู่หมอกหายสมิชไลน์ปรับไอตรองบ่งมีนสมนวนเตรียมจำลายบ่งต่อซื้ออยู่หมอกหายรองจำให้มองโกกาสังคมตัดไงในยัยนั้นนัดกันนี้โจรงกา ត្រឡាញ់គ្នាយូរប៉ុណ្ណាទៅស្រស់នៅឡងព្រមវាការធ្វើការខំសំសំលុយដើម្បីទុកសងបណ្ដាការបួនត្រៀមលក្ខណៈគ្រប់គ្រាន់គម្រោងនៅមានគ្រួសារតម្លៃស្នេហាប៉ុណ្ណាក៏ត្រូវតែចូលរងការភាពស្និទ្ធស្នាលតែមិនរស់សាយនៅដដែលបញ្ហាធំប៉ុណ្ណានៅរត់រស់រួចចិត្តក្បែរយើងមានកំហុសសំខាន់ឲ្យតែយើងចេះកែនោះក្តីស្នេហាយើងចោះសំរងណាមានស្នេហ៍វាថាត្រឡាញ់ឲ្យស្មោះជាពាក្យមិនពីបានយាយអ្នកខ្លះស្នេហាធ្លាប់ មានរອບឆ្នាំតែត្រូវបារាជ័យគុំទុកដរដែលបងរស់ជាសែនជូរៀបការមានកំណត់គុំទុកនៅពីថាស្រឡាញ់ហើយស្មោះជាពាក្យមិនពីបានយាយអ្នកខ្លះណែហាធ្លាប់មានរອບឆ្នាំតែត្រូវបារាជ័យគុំទុកដរដែលបងរស់ជាសែនជូរៀបការមានកំណត់គុំទុកនៅ ពីថាស្រឡាញ់ហើយស្មោះជាពាក្យមិនពីបានយាយអ្នកខ្លះស្នេហាបបមានរອບឆ្នាំតែត្រូវបារាជ័យអ្នកខ្លះជាកិត្តិយសស្នេហារុងរឿងមានន័យនេះឬជាស្នេហាដែលមាននៅលើលោកីមិនដែលបងនឹងស្រីស្រឡាញ់គ្នាយូរមកហើយសន្យាចិត្តឡើយប្រាប់ឲ្យត្រង់បងមានសំនួនត្រៀមចំឡើយបងតស៊ូយូរមកហើយរងចាំថ្ងៃមកកូកាសង្ឃឹមថាថ្ងៃណាយើងនឹងណាត់គ្នាចូលរោងការមិត្តភក្តិប្រុសស្រីមកប៉ាព្រមទាំងតាយាយគេចាំតែថ្ងៃរៀបការ គេក៏ជិះជួងក៏ជ័យអបអរគូសាក៏ថ្មីឲ្យមានតែសុខសេចក្តីជីវិតស្នេហានឹងថិតគង់វង្សអូនគង់បារម្ភអីចាដៃដល់គ្នាបាទ
ខ្ញុំរីករាយជាមួយនឹងខ្ញុំម្បាត់ទៀតដែលមានចំណងជើងថាស្នេហ៍ស្មោះជូនណូនបាទបាទសូមរីករាយដូចតទៅ ចង់ក្បែររូស្រកនួនណោះបិលោកអូនមានយោទេបែដងស្មាក់ស្នេហ៍តែអូនអូប្រុងក្តីស្រឡាញ់បងខ្នាញ់ចង់ថាបនួនណោះស្នេហ៍ស្នូនតាថាបានទេមិញមេកុំធ្វើមុខក្រញើអូយវៃគឺសម្រាប់តែអូននួនឡងព្រៀមដូចជាបែដងនៅក្នុងទ្រូងបង កែភ្នែកតែសងសុំឃើញនួនឡងគ្រប់ពេលដែលបងនឹកត្រីមិនដងទៅតែមានស្នេហ៍មានតែពឹងលើជីវ៉ាផ្ដោតក្តីស្នេហ៍អាចមកចំពោះរូបបងមកពិតជាមិនមានចិត្តមកសើរឹងទៅរកត្រូវឲ្យអូនកើតទុំមកសើដំបើ ស្រីយំស្រវ៉ាថាជូតឹងនេត្រាប្រុងតែស្នេហារបស់បងគ្មានក្តីមេត្តាមិញមេកុំកិនបានិញបងមិនដែលទុំស្រីដូចជាយានជំនិញជីងចក្រវណ្ណចោលដល់ប្រហែលមិនចាសោជីងទាំងកំរោមិនចេះតែទួមគួមពីជីវ៉ា នៅក្នុងអរៈគឺមានតែអូនសំស្រស់នួនឡងអូនជាបងចស្នេហ៍បងពិតជាស្មងព្រោះរបងគឺជាកំឡោះស្នេហ៍ស្មងតួអូនមានចិត្តកាយព្រមទាំងបេះដូងស្នេហ៍ដំបងគឺមានតែអូនសុំផ្ញើក្តីសង្ឃឹមសុំផ្ញើស្នាមញញឹមលើស្រស់មានមេតើអូនទទួលបានទេបងនឹងស្មាក់ស្មងថែមជូនស្នៅ ໂດຍຕັ້ງຫາຍນຶງກະບົນມັນອາຍຄຽນໄດ້ປີກນີ້ໂດຍເປປັງປໍລໍາແປຕັນແຮບຫຼືລູກໃຫ້ໂດຍພາສາພາໄຊຫາກິນຄູຕະຊອງຈິນນີ້ບ້ອງສົມສອງສົມໃຫ້ຈູບແຕ່ລໍຍາຍາຍາຍອູ້ອູ້ຍາຍາຍ ស្នេហ៍ស្មោះជូនតែស្រីទោះឲ្យធ្វើអ្វីក៏តស៊ូទោះចេះទូអត់ច្រវាជីក្រណូនអត់ចង្កូតស្លងសមុទ្រប៉ាស៊ីហ្វិកទៅទីទៅណីជន់លេខកដាសាកកបងនេះខំត្រដរជួយអូនឲ្យទាល់តែបានឬក៏មិនគ្រួភ័យដល់អាយុជីវិតបងសុខចិត្តលែបងប្រាណឲ្យតែស្រស់ក៏លះយ៉ាងមានស្នួនបានសុខសាណានឹងយើងគួរតែដឹងមកពីក្តីស្រឡាញ់ แล้วบ้องครูบ่ายพยางบ้องนี่คือเฮียนสำอางสนายกบอกบ้องมันสร้างสร้างสนายหาสมอพรัวเจ็ดจีเนี่ยกำลอสนายสมอตุกไอ้ไตรสนายสมอตุกไอ้ไตรปีใสตาโอนมินโยเด้ ตาโอนมินโยเด้ Oh baby baby ស្នេហ៍ស្មោះជូនតែស្រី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 អូយ៉ាស្នេហ៍ស្មោះជូនតែស្រីជូនតែស្រីជូនតែស្រីជារៀងរហូតតើអូនមានយល់ទេ បាទសូមអរគុណបាទចាអរគុណស្នេហ៍ស្មោះជម្រាបសួរបាទស្នេហ៍ស្មោះជូនទៅស្រីមែនអ្ហ៎
ចាសួរអាហើយមិនស្មានតែគាត់ស្នេហ៍ស្មោះជូនទៅប្រុសអីអត់ទេបានសួរហ្នឹងចាជិះសួរចាឃើញថាពីបាត់ដំបងនេះសុទ្ធស្ងតែជាបាត់ពេញនិយមមែនទេហើយក៏មានការទទួលគ្រប់គ្រងច្រើនមែនតើហើយមានជាពាក្យពេចន៍អ្វីសម្រាប់ទស្សនិកជនផងដែរបាទជាចុងក្រោយនេះសូមវាអត់តចុងក្រោយទេបាទអត់តចុងក្រោយបាទបាទសម្ភារទៀតអឺសូមអរគុណដល់ប្រិយមិត្តដែលមកទស្សនានៅទីនេះផ្ទាល់ហើយនៅតាមគេហដ្ឋានបាទនេះគឺជាបទថ្មីរបស់ខ្ញុំដែលចេញនៅក្នុងផលិតកម្មនឹង Clap Your Hand ដែលបង្ហោះនៅក្នុង YouTube ហើយបាទហើយក៏ជាបទនៅក្នុងរឿង Poppy ទៅ Hollywood ផងដែរចា៎នេះខ្ញុំសូមសរសើរព្រោះហើយបទទាំងពីរនេះគឺជាបទស្នាដៃកូនខ្មែរផ្ទាល់តែម្ដងយើងខ្ញុំគិតថាឥឡូវនេះកូនខ្មែររបស់យើងកំពុងតែមានស្នាដៃមែនទែនលើបទចម្រៀងផ្ទាល់សម្រាប់ប្រទេសជាតិយើងเนาะចា៎អញ្ចឹងហើយសម័យទៅនោះនេះខ្ញុំក៏ Fan ដែរចា៎អញ្ចឹងនេះខ្ញុំគ្រប់ត្រួតគ្រប់ប្រឹងថែមចា៎អរគុណចាបងមករតនាមានអីចង់បន្តិចបងចង់សួរអូនថាធ្លាប់ឃើញកន្លងមកចូលរួមដូចជាកម្មហាញក្បាច់រួមហ្នឹងខាងខាងក្រុមរួមផងហ្នឹងពីមុនបាទពីមុនក្រុមរួមតែបាទឥឡូវវិវត្តមកជាតារាចម្រៀងហើយអញ្ចឹងយើងផ្អាកយើងផ្អាកក្នុងក្រុមរួមសិនណាបាទបងមិនសិនយើងរួមរួមក្នុងបទចម្រៀងរបស់យើងបាទបងបាទព្រោះថាហ្នឹងហើយបើរួមរួមនៅក្នុងបទចម្រៀងរបស់យើងហ្នឹងគេពេលខ្លះគាត់ចូលរួមកន្លែងសប្បាយផ្សេងទៅគាត់គេអ្នកជើងផ្សេងក៏បានដែរពេលដែលគាត់សំដែងក្នុងកម្មវិធីរបស់យើងចាហើយការបងអូននៅរួមក៏ក្បាច់ក៏អស់ចាដែរព្រោះបងធ្លាប់ធ្វើកម្មវិធីមួយចំនួនជួបប្អូនហ្នឹងណាបាទហើយជួនពើឲ្យជោគជ័យនៅក្នុងវិស័យសិល្បៈជាពិសេសខាងអាជីពជាតារាចម្រៀងណាបាទបងអរគុណបងបងលើថាដំបងឡើយជាអ្នកចម្រៀងហ៎បាទដំបងខ្ញុំមុននឹងចាប់ធ្វើជាអ្នករំហ្នឹងខ្ញុំជាអ្នកចម្រៀងមួយនៅក្នុងផលិតកម្ម Clap Your Hand អូចាតែតទៅពេលខ្ញុំឈប់មួយរយៈហើយរំក៏ចូលមករំវិញហើយក៏ត្រឡប់ទៅវិញបាទចាចឹងឥឡូវអាចបញ្ចេញក្បាច់រំមួយក្បាច់ពីរក្បាច់អីនៅតិចបានទេបញ្ចេញដូចដើមតែបញ្ចេញក្បាច់រំមួយកាលវាចង់លោតខោបញ្ចឹងមិនអញ្ចឹងមានអីព្រោះតិចពេកទៅតែអញ្ចឹងទៅវាល្អិលហ៎ចាអាក្បាច់នេះអូចឹងរបស់មកគងក្បាច់ច្រត់ដៃចេះច្រត់ដៃហើយបើមើលដូចមកគិតថាហ្នឹងអត់មានពាក់ព័ន្ធមួយខោទេបាទយើងដាក់ដៃហើយបើវល់មែនទេអាក្បាច់អីណាចេះអីចេះហ៎ឥឡូវតិចលាក់ខ្លួនតិចបងប្អូនសុំចង់ឃើញតិចហ៎បាទសុំតែដៃជូនបងប្រុសមួយសុំតែដៃមួយហ៎បងមកកាន់មីក្រូហ្វូនឲ្យសិនចឹងដល់សុំផ្លែខ្ញុំខ្លាចរបូតខោមែនទេបងមានខ្សែក្បាត់អត់ឲ្យដាក់ដៃមានបាទមានខ្សែក្បាត់បងដល់ខ្សែក្បាត់ឲ្យសិនក្បាច់របូតឥឡូវចេះទៅឲ្យគាត់តិចរបូតខាងមកវិញយើងចង់ឲ្យគាត់ទៅអត់ទេមែនអូនធ្វើអាក្បាច់នេះកាន់តិចបងអីបងអូអូអីអាឡាតអីអត់ទេក្បាច់ច្រត់ដៃចឹងហើយយើងមិនប្រវល់ចាបាទឥឡូវគាត់អស់ចិត្តតិចហើយឥឡូវខ្ញុំអានឹងហ្នឹង10ឆ្នាំហើយខ្ញុំមិនតន់ចេះបងតែឥឡូវហាត់អាណាដែរចេះឥឡូវណាដែរចេះលះខ្លួនបាញ់ឡើងណាតែអត់របូតខោហ្នឹងហើយឥឡូវគិតខ្លួនឯងមានតែនេះហ្នឹងហើយតែដៃខ្លួនឯងឥឡូវសូមបាត់ភ្លេងតិចមកភ្លេងសូមភ្លេងមិនភ្លេងមិនភ្លេងមិនភ្លេងតែមិនតិចទេបងមិនតិចទេតែហ្នឹងហើយអរអូនអេបរបូតដៃមកលើ1 2 3អូប៉អូវ៉ៃអូអេវ៉ៃយ៉ាអូវ៉ៃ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 ហ្នឹងហើយចង់ឲ្យបងអូនរំលឹកអនុស្សាវរីយ៍ចាស់បន្តិចតែប៉ុណ្ណោះឯងបាទហ្នឹងហើយបងគិតចាំបងអីហ៎បងគិតថារឿងខ្លាចរបូតខោហ្នឹងបងបងឲ្យដាក់ច្រត់ដៃអត់ទេបងសង្ឃឹមថាបាត់ក្រោយទៀតនឹងអាចមានសក្តិរំណោះបាទបងចាអរគុណអរគុណបងប្អូនប្រិមត្តទស្សនជននៅវគ្គក្រោយយើងនឹងផ្ដល់ជូននូវការបង្ហាញម៉ូតបាទតែនៅពេលនេះកម្មវិធីរបស់យើងសូមសម្រាប់បន្តិចសិនបាទ